ខ្ញុំនៀបសុខ្ញុំបាទឈ្មោះសួនសីវតថាជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យណូតុនផ្នែកកុំព្យូទ័រវិទ្យាខ្ញុំមានមតរភិបសម្រាប់ការដឹកនាំបច្ចេកទៅតាំងបង្ហាញនៅបណ្ដាប្រទេសមួយចំនួនដែលសាកលវិទ្យាល័យបានរៀបចំនិងចូលរួមមានដូចជាទៅម៉ាឡេស៊ីអង់គ្លេសក្រូអាតជប៉ុនជាដើមនៅក្នុងនោះពួកយើងបានទទួលស្នាដៃជាសមិទ្ធផលរបស់និស្សិតដែលបានឈ្នះនៅពីរង្វាន់មួយចំនួនពីបណ្ដាប្រទេសទាំងអស់នោះ ថ្មីថ្មីនេះគឺយើងបានរៀបចំប្រជុំនិងដឹកនាំនិស្សិតទៅតាមពិពណ៌បង្ហាញនិងចូលរួមប្រកួតប្រជែងជាមួយបੰដាប្រទេសលើពិភពលោកនៅតៃវ៉ាន់ដែលក្នុងនោះមានដូចជាជំនាញមួយចំនួនដែលក្នុងនោះយើងបានយកប្រជុំដែលតាក់ទងនឹងកុំព្យូទ័រក្នុងនោះនិស្សិតយើងបានដឹកនាំធ្វើប្រជុំដូចជា mobile តាក់ទងនឹងទូរស័ព្ទកាក់គ្រប់គ្រងទៅលើឡានជាដើម ហើយនេះខ្ញុំពិតជាមានមោនៈភាពដែលបានដឹកនាំសិស្សក៏ដូចជាគម្រោងដើម្បីទៅប្រកួតផ្នែកកម្រិតឆ្នែងប្រដិទ្ធនៅប្រទេសតៃវ៉ាន់ថ្ងៃនេះខ្ញុំបានមានគម្រោងដែលបានសិក្សាស្រាវជ្រាវលោកយោគទៅដើម្បីចូលរួមជាមួយនឹងការប្រកួត KID តៃវ៉ាន់សម្រាប់គម្រោងនេះដែរវាមានរសារៈសំខាន់យ៉ាងខ្លាំងទៅក្នុងការជួយទៅដល់សង្គមជាតិក៏ដូចជា កម្ពុជាម្ដាយក្នុងការការពារកូនកូនទីស្រឡាញ់របស់ពួកគាត់យ៉ាងមានប្រសិទ្ធភាពសម្រាប់ក្រុមងារខ្ញុំក៏បានត្រៀមនៅគេហដ្ឋានពលថ្មីមួយនោះគឺតិហ័តពលសកលបាទដើម្បីចូលរួមប្រកួតនៅក្នុងកម្មវិធី KID នៅក្នុងប្រទេសតៃវ៉ាន់នេះពេលខាងមុខគេហដ្ឋានពលសកលយើងខ្ញុំគឺជាគេហដ្ឋានពលមួយដែលបង្កើតឡើងក្នុងកូវបំណងជួយទទួលសិស្សសាស្ត្រអ្នកសិស្សដែលកំពុងតែសិក្សានៅក្នុងថ្នាក់វិទ្យាល័យក៏ដូចជាសិស្សសាស្ត្រដែលក៏ត្រៀមចូលទៅក្នុងថ្នាក់មហាវិទ្យាល័យ ឲគាត់ធ្វើបានព័ត៌មានច្បាស់លាស់មួយនៅពេលនេះទៅទៀតគឺជួយកាត់បន្ថយការចំណាយផ្សេងៗរបស់គាត់នៅពេលដែលគាត់ស្វែងរកទីតាំងរបស់សាកលវិទ្យាល័យឬក៏គាត់ចង់ទៅរកទីតាំងណាមួយរបស់សាកលវិទ្យាល័យដែលនៅជិតជិតខ្លួនរបស់គាត់ ជាសួរខ្ញុំបានឈ្មោះពុយកំឡងជានិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យ Norton ខាងផ្នែកអភិវឌ្ឍកម្មវិធីហើយថ្ងៃនេះដែរខ្ញុំបានត្រៀមនៅគម្រោងមួយដើម្បីយកទៅប្រគួតនៅក្នុងកម្មវិធី KID នៅប្រទេស Taiwan ដែលគម្រោងនេះមានឈ្មោះថា Unusual Destination គម្រោងនេះក៏យើងផ្ដោតសំខាន់ទៅលើប្រព័ន្ធកម្មវិធីដែលអនុញ្ញាតឲ្យអ្នកធ្វើដំណើរអាចជជែកផ្លូវធ្វើដំណើរជាមួយអ្នកដទៃទៀតបានពួកយើងគិតថាគម្រោងនេះនឹងជួយសម្រូបដល់ជាពិសេសគឺចរាចរវានឹងជួយកាត់បន្ថយនៅការ គាត់ស្ទះចរាចរណ៍ហើយមើលឃើញខ្ញុំពីអធិបាយកនៅក្នុងគម្រោងនេះខ្ញុំក៏បានយកគម្រោងនេះទៅធ្វើការប្រកួតនៅក្នុងកម្មវិធី KD នៃប្រទេសតៃវ៉ាន់ជាពិសេសខ្ញុំបានឈ្មោះលោកដាវីតជានិស្សិតឆ្នាំទី4សិក្សាជំនាញអព្ភវត្តកម្មវិធីផ្នែកកុំព្យូទ័រវិទ្យានៃសាកលវិទ្យាល័យណតនខ្ញុំបានថ្ងៃនេះពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានលើកយកនៅបច្ចេកទេសមួយចូលរួមនៅក្នុង កម្ពុជា KID នៅប្រទេសតៃវ៉ាន់នៅពេលខាងមុខនេះ project របស់ខ្ញុំគឺមានឈ្មោះថា NU self driving detection project នេះផងដែរគឺខ្ញុំផ្ដោតសំខាន់ទៅលើអ្នកបើកបរនិងអ្នកធ្វើដំណើរនៅលើដងវិថីជាពិសេស project មួយនេះគឺយើងផ្ដោតទៅលើការប្រើប្រាស់បច្ចេកវិទ្យា AI គឺ artificial intelligence ហើយប្រើប្រាស់នៅ machine learning ដើម្បីជួយស្របរដល់ការចាប់យករូបភាព នឹងធ្វើការបង្រាយទៅជាសំឡេងឬសាជាអស្ល័យលក្ខអសទៅកាន់អ្នកបើកបរនិងអ្នកធ្វើដំណើរឲ្យគាត់មានការប្រុងប្រយ័ត្ននៅលើដងវិថី។ដើម្បីការពារទៅលើបញ្ហាគ្រោះថ្នាក់ចរាចរណ៍អំពើសានៅលើដងវិថីព្រមទាំងបង្កអមានការកកស្ទះផ្សេងៗជាដើម។ជាមួយនិងគម្រោងដែលសកពជាល័យក៏ដូចជាសាធាចារនិងនិស្សិតបានកិត្តគូរៀបចំអស់រយៈពេល4ខែកន្លងមកនេះយើងសង្ឃឹមយ៉ាងមុតមាំថាយើងនឹងទទួលបានជ័យលាភីល្អ ពីបណ្ដាប្រទេសនានាដែលចូលរួមព្រឹត្តិការណ៍នៅពេលកម្មុកនេះក្នុងនោះខ្ញុំសង្ឃឹមថានិស្សិតនិងទទួលបានស្នាដៃដោយបណ្ដាប្រទេសមុនមុនដូចគ្នាដើម្បីដឹកនាំយកមកអស់សកលវិទ្យាល័យនៅក្នុងបច្ចេកនេះផងដែរគឺខ្ញុំរំពឹងទុកថានឹងទទួលបានការតេញទាញនឹងលទ្ធផលល្អល្អពីស umn ាក់ភឿអន្តរជាតិព្រមទាំងគណៈកម្មការមកជូនដល់សកលវិទ្យាល័យណូតុននៅប្រទេសកម្ពុជាខ្ញុំសង្ឃឹមថានឹងទទួលបានការចាប់អរំពីស umn ាក់ភឿដែលបានចូលរួមក្នុងកម្មវិធី ហើយក៏រំពឹងថានឹងទទួលបានលទ្ធផលល្អជួនសកលវិទ្យាល័យណតនក៏ដូចជាប្រទេសកម្ពុជាផងដែរហើយខ្ញុំសង្ឃឹមថានឹងទទួលបានការចាប់អរំអំពីសំណាក់ប្រទេសដែលបានចូលរួមក៏ដូចជាទទួលបាននៅលទ្ធផលល្អຕະឡប់មកកាន់សកលវិទ្យាល័យក៏ដូចជាប្រទេសកម្ពុជាផងដែរហើយសម្រាប់ក្រុមខ្ញុំខ្ញុំក៏រំពឹងទុកថានឹងទទួលបានលទ្ធផលល្អពីការប្រគួតមួយនេះហើយក៏ដូចជាទទួលបានការកោតសាស្ត្រពីសំណាក់អ្នកដែលគាត់ចូលរួមនៅក្នុងគណៈកម្មាធិការនេះផងដែរ ជាចុងក្រោយខ្ញុំសូមអរគុណសាកលវិទ្យាល័យណតនជាពិសេសលោកសាកលវិទ្យាធិការដែលបានផ្ដល់ឱកាសឲ្យនិស្សិតនិងសាស្ត្រាចារ្យបានធ្វើការប្រកួតប្រជែងដោយបង្ហាញពីស្នាដៃកូនខ្មែរពិតៗទៅសកលលោក